ពេលជាប់ចំណងត្រូវរកវិធីស្រាយចោះបញ្ជួបបញ្ហាទាំងឡាយតើយើងត្រូវធ្វើយ៉ាងដូចជាកិច្ចចាប់ដើមមុនឈានចូលដល់ការបកស្រាយវិធីខាងលើសូមអនុញ្ញាតឲ្យលោកនាងខ្ញុំណែនាំខ្លួនជាមុនសិនជាបឋមនាងខ្ញុំសូមគោរពដល់លោកគ្រូអ្នកគ្រូដែលជាគណៈកម្មការទី3និងសុស្ដីដល់សិស្សានុសិស្សទាំងអស់គ្នានាងខ្ញុំឈ្មោះខុនសូរីណាជាសិស្សទី 8B1 នៃវិទ្យាល័យហ៊ុនសែនពញ្ចកោដល់ថ្ងៃនេះដែរនាងខ្ញុំពិតជាមានក្តីសោមនស្សរីករាយយ៉ាងខ្លាំងឡើយដែលបានចូលរួមក្នុងកម្មវិធីប្រគួតនិយាយជាសាធារណៈជាភាសាខ្មែរដល់ថ្ងៃនេះដែរនាងខ្ញុំពិតជាមានកិត្តិយសសូមឡើងបកស្រាយនៅវិធានមួយដែលបានលើកឡើងថាបញ្ហាតែមានដំណោះស្រាយប៉ុន្តែអង្គវេទិកាទាំងនោះជាទីគោរពមនុស្សយកម្នាក់ម្នាក់មកថាអ្នកមានឬក៏អ្នកក្រឡៅតែតើជួបប្រទះនៅបញ្ហាឬក៏អุปสรรកទាំងឡាយណាដែលរៀបរៀងយើងមិនអាចឲ្យយើងធ្វើការងារអ្វីមួយបានសម្រេចតើយើងត្រូវដឹងថាគ្រប់បញ្ហាទាំងអស់គឺតែតែមានវិធីនៅក្នុងការដោះស្រាយជានិច្ចអាស្រ័យហេតុនេះហើយទើបមានមតិមួយបានលើកឡើងថាបញ្ហាត្រូវមានដំណោះស្រាយតាមមតិខាងលើចង់មានអត្ថន័យយ៉ាងដូចដាច់ដើម្បីជួយសម្រួលដល់ការបកស្រាយពីខាងលើឲ្យកាន់តែរលូនទៅមុខថែទៀតនោះសូមអនុញ្ញាតឲ្យរូបនេះខ្ញុំបញ្ជូនពីកលឹកពីជំនួសសតបាទតាមការស្រាវជ្រាវតាមវចនានុក្រមរបស់សម្តេចព្រះសង្ឃគ្រីជូណាតបានឲ្យនិយមន័យពាក្យបញ្ហាថាគឺជាពាក្យឬក៏សេចក្តីទាំងឡាយណាដែលមានអត្ថកម្បាំងតើតអ្នកមានប្រាជ្ញាវិវ័យទើបអាចដឹងនិងអាចយល់ចំណែកឯពាក្យដំណោះស្រាយវិញគឺចង់សម្ដៅទៅលើការដោះពាក្យដោះដំណើរដោះស្រាយដំណើរដោះស្រាយដំណើរដោះស្រាយឲ្យរលានិងឲ្យរសាយចាញ់ដូច្នេះវិធីខាងលើចង់មានន័យថាគ្រប់ពាក្យឬក៏សេចក្តីទាំងឡាយដែលមានអត្ថកម្បាំងតែតើមានវិធីក្នុងការដោះស្រាយបញ្ហាទាំងនោះឲ្យមករលាល្អដូចតាមមកជានិច្ចជាការប្រណាអង្គវេទិកាទាំងមូលមនុស្សយើងមិនថាអ្នកមានក្នុងជីវភាពរស់នៅប្រចាំថ្ងៃមិនថាអ្នកណានោះទេតែងតាជីវិតផុតឡើងពីការជួបប្រទះនូវបញ្ហាឬក៏រឿងរ៉ាវផ្សេងៗអ្នកខ្លះជួបបញ្ហាធំអាចចំណាយអ្នកខ្លះក៏ជួបបញ្ហាតិចតួចដូច្នេះនៅពេលដែលយើងជួបបញ្ហាទាំងនោះយើងត្រូវតែខិតខំព្យាយាមរៀនរងនូវគ្រប់វិធីសាស្ត្រនៅក្នុងមជ្ឈបាយផ្សេងៗដើម្បីដោះស្រាយបញ្ហាទាំងនោះឲ្យមានភាពល្អប្រសើរឡើងវិញហើយដោយថ្ងៃនេះដែរខ្ញុំសូមលើកកំណត់សំខាន់ពីរម្លងមកបកស្រាយអំពីការដោះស្រាយបញ្ហាទី1គឺជាការដោះស្រាយបញ្ហាដោយប្រើប្រាស់នូវបញ្ញាស្មារតីនិងការដោះស្រាយបញ្ហាដោយប្រើដោះប្រាជ្ញាដល់ខ្លួនឯងផ្ទាល់នោះយើងមានចំណេះដឹងដល់រ៉ាណាយើងទទួលបាននូវការសិក្សារៀនសូត្រនិងទទួលបាននូវការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈផ្សេងៗពីលោកគ្រូអ្នកគ្រូដូច្នេះយើងអាចសង្កត់បានថាការខិតខំប្រឹងប្រែងរៀនសូត្រក៏ជាកត្តាមួយយ៉ាងសំខាន់ដែលជួយយើងឲ្យយើងមាននូវសមត្ថភាពនិងមានប្រាជ្ញាដ៏ឆ្លាតវៃក្នុងការដោះស្រាយបញ្ហាផ្សេងៗជាក់ស្ដែងក្នុងសង្គមយើងឃើញថាសិស្សនិស្សិតដែលគាត់បានរៀនចប់នៅមហាវិទ្យាល័យគាត់តែងតែស្វាស្វែងរីករកនៅការងារធ្វើឲ្យសមនឹងជំនាញរបស់គាត់ហើយនៅក្នុងការធ្វើការងារពួកគាត់តែងតែជួបប្រទះនូវបញ្ហាមួយចំនួនដូច្នេះគឺគាត់តែងតែដោះស្រាយបញ្ហានោះដោយប្រើនូវជំនាញវិជ្ជាដែលគាត់បានសិក្សាមកតាំងពីបឋមសិក្សានោះជួយទៅដោះស្រាយបញ្ហាទាំងនោះដែលរលូននឹងមានអ្វីមករៀនគាត់បានឡើយទី2គឺជាការដោះស្រាយបញ្ហាដែលទទួលបាននូវការជួយជ្រោមជ្រែងពីមនុស្សជុំវិញខ្លួនប៉ុន្តែអង្គវេទិកាទាំងមូលការដោះស្រាយបញ្ហាដោយប្រើតាមប្រញ្ញាមួយមុខគឺមិនគ្រប់គ្រាន់ទេការដែលទទួលបាននូវការជួយជ្រោមជ្រែងពីមនុស្សជុំវិញខ្លួននិងការលើកទឹកចិត្តពីមនុស្សជុំវិញខ្លួនមកចំពោះយើងក៏ជាការសំខាន់ណាស់ដែរនោះដល់ពេលគេមកជួយយើងដល់រាប់ណាយើងមាននូវការប្រស័យទំនាក់ទំនងល្អជាមួយនឹងពួកគេហើយបន្ថែមពីនេះទៅទៀតយើងក៏ត្រូវចេះមានអធិស្ឋានល្អនិងមានអធិស្ឋានល្អនិងចេះជួយទុក្ខធរៈអ្នកដទៃនៅពេលដែលគេជួបការលំបាកឲ្យតែយើងចេះតែឲ្យមិនតែប៉ុណ្ណោះយើងក៏ត្រូវចេះមាននូវទំនាក់ទំនងនិងចេះរួមរាយរាក់ទាក់ចំពោះមនុស្សជុំវិញខ្លួនផងដែរឲ្យតែយើងចេះប្រកាន់ខ្ជាប់អ្នកអតិរិទ្ធបែបនេះមិនខ្វះទេអ្នកដែលស្រឡាញ់ចូលចិត្តរាប់អានយើងនឹងឲ្យតម្លៃយើងចាក់ស្ដាយនៅក្នុងសាលារៀនឬជ្រុំក្នុងខ្ញុំផ្ទាល់នៅក្នុងថ្នាក់រៀនគឺខ្ញុំតែ
ព្រោះការខ្ជាប់នៅទំនាក់ទំនងល្អនិងមានអធិស្ឋានល្អជាមួយមិត្តរួមថ្នាក់ដូច្នេះនៅពេលដែលខ្ញុំជួបបញ្ហាក្នុងការរៀនសូត្រដូចជាខ្ញុំមិនយល់ចំពោះលំហាត់និងមេរៀនមួយមិត្តភ័ក្តិរបស់ខ្ញុំតែងតែជួយពន្យល់ចំពោះលំហាត់និងមេរៀននោះដល់ខ្ញុំដែលធ្វើឲ្យខ្ញុំបង្កើននូវចំណេះដឹងបានមួយកម្រិតទៀតសរុបជារួមមកជាងឃើញថាពីរឿងសេចក្តីទាំងឡាយណាដែលមានអត្ថបានឬក៏រឿងដើមអ្វីមួយដែលរៀបរៀងយើងនៅក្នុងកិច្ចការណាមួយវាតែតែមាននៅវិធីល្អល្អនិងវិធីផ្សេងៗជួយយើងនៅក្នុងការដោះស្រាយបញ្ហាទាំងនោះជានិច្ចដូចឆ្លងកាត់តាមការបកស្រាយយ៉ាងបកស្រាយប្រធានខាងលើរួចមកយើងឃើញថាប្រធានខាងលើពិតជាបានផ្ដល់នៅតម្លៃអប់រំដល់យើងជាច្រើនឲ្យយើងចេះស្វាស្វែងការបញ្ជួនៅចំណេះវិជ្ជានិងត្រូវចេះមានទំនាក់ទំនងល្អដើម្បីជួយយើងក្នុងការដោះស្រាយបញ្ហាផ្សេងៗដូច្នេះក្នុងនាមខ្ញុំជាអ្នកសិក្សាខ្ញុំគប្បីត្រូវតែចោះត្រឹមអញ្ចឹងការបញ្ជួនៅចំណេះវិជ្ជានិងខិតខំប្រឹងប្រែងតស៊ូរៀនសូត្រនិងត្រូវចេះមានទំនាក់ទំនងណាជាស្ស្រីល្អជាមួយនឹងមនុស្សជុំវិញខ្លួនដើម្បីជួយខ្ញុំនៅក្នុងការដោះស្រាយបញ្ហានានានិងរួមកិច្ចការលំបាកហើយនឹងជួយនឹងខ្ញុំឲ្យមានភាពរីកចម្រើនតទៅមុខទៀតដូច្នេះការបកស្រាយរបស់ខ្ញុំទៅបានចប់សូមអរគុណ។